ជនជាតិខ្មែរនៅក្នុងប្រទេសឬក្រៅប្រទេសគឺយើងស្រឡាញ់សន្តិភាពដូចគ្នាយើងមាន ការរៀបចំដើរថ្មើរជើងដើម្បីសន្តិភាពគឺដើម្បីពីនេះមកនេះបង្ហាញទៅលើឆាកអន្តរជាតិមិត្តភ័ក្តិអន្តរជាតិហើយក្នុងនោះក៏មានប្រជាជនថៃផងដែរថាប្រជាជនកម្ពុជាពិតជាមិនចង់បានសង្គ្រាមតែប្រជាជនកម្ពុជាទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសគឺមិនត្រូវការសង្គ្រាមផ្ទុយទៅវិញគឺយើងត្រូវការនៃសុខសន្តិភាពសម្រាប់ប្រជាជាតិយើងទាំងមូល សម្រាប់ការផ្ដាំផ្ញើសូមផ្ដាំផ្ញើទៅប្រជាជនថៃទាំងអស់គ្នាសូមជួយគ្រប់គ្រងព្រោះប្រជាជនយើងទាំងអស់គ្នាសុទ្ធតែជាប្រជាជនដូចគ្នាយើងមិនចង់មានចំនួនហើយក៏មិនចង់មានការប្រឈមដាក់គ្នាធ្វើឲ្យបាត់បង់ក្តីសុខដល់ប្រជាពលរដ្ឋឬក៏បាត់បង់ជីវិតប្រជាជនរបស់ផងយើងទេ សូមនិយាយជាភាសាបរទេសដើម្បីឲ្យពិភពលោកបានឮ Cambodia need peace សូមអរគុណចា៎សូមអរគុណអ្នកកម្លាំងរួបរួមសូមអរគុណ ឲ្យមានសន្តិភាពឡើងចំពោះប្រទេសកម្ពុជាដ៏តូចមួយហើយដោយថាដោយចិត្តស្មោះសរដោយបេះដូងល្អអញ្ចឹងសូមឲ្យមានសន្តិភាពឡើងចំពោះប្រជាជនយើងទាំងអស់ទូទាំងប្រទេសកម្ពុជាយើងនេះគឺសូមសន្តិភាព យើងជុំគ្នាហើយខ្ញុំចង់ឲ្យនៅពេលដែលយើងជួបជុំគ្នាទាំងអស់នៅមុខវេទិការបស់យើងសំឡេងស្រែកពីបង សូមអរគុណចា៎សូមអរគុណអ្នកកម្លាំងរួបរួមសូមអរគុណ អ្នកទាំងអស់គ្នាដែលធ្វើឲ្យមុខកម្ពុជាពិភពលោកមើលឃើញថាប្រទេសនេះតូចណាស់ហើយអើយ ស្រឡាញ់តែមួយជួជាតិអត់ខាតអរគុណសន្តិភាពនាំមកយើងសុខសាន្ត Jelajahi cara baru mendapatkan informasi. Download Metro TV Extend sekarang.